ហាទី8អកុសលចេតនបញ្ហាប្រចាំវិលិនព្រះគុណម្ចាស់នៃកសិណព្រះតថាគតព្រះអង្គទ្រង់សម្រេចព្រះសព្វយុត្តញ្ញាណដុតអកុសលទាំងអស់ឬក៏ទ្រង់សម្រេចព្រះសព្វយុត្តញ្ញាណហើយនឹងមានអកុសលនៅសេសសល់ព្រះនិកសិណសូមថ្វាយប្រពរមហាបពិតព្រះដែលមានប្រភាកទ្រង់សម្រេចព្រះសព្វយុត្តញ្ញាណដុតអកុសលបានទាំងអស់ហើយព្រះដែលមានប្រភាកទ្រង់មិនមានអកុសលនៅសល់ទេព្រះចៅមិលិនព្រះគុណម្ចាស់ព្រះតថាគតទ្រង់ធ្លាប់កើតមានទុក្ខវេទនាផ្លូវកាយឬទេព្រះនិកសេនសូមថ្វាយប្រពរពិតមែនព្រះដែលមានប្រភាកទ្រង់ធ្លាប់កើតមានទុក្ខវេទនាផ្លូវកាយគឺនៅក្រុងរាជក្រឹសព្រះបានមកខាងរបស់ព្រះតថាគតត្រូវបំបែកថ្មទង្គិចគ្រាមួយទ្រង់កើតព្រះអាភិតរាកមូលគ្រាមួយពេទ្យជីវៈបានធ្វើការវះកាត់ព្រះលោហិតចេញក្នុងព្រះវរកាយដែលនរណាក៏មិនអាចធ្វើឲ្យដាច់រហែកបានគ្រាមួយពេលកើតព្រះអាភិតខ្យល់ព្រះថេរៈដែលជាព្រះឧបថៈក៏បានស្វែងរកទឹកក្តៅមកថ្វាយព្រះចៅមិលិនព្រះគុណម្ចាស់នៃកសិណប្រសិនបើព្រះតថាគតព្រះអង្គទ្រង់សម្រេចសព្វយុត្តញ្ញាណដុតអកុសលបានទាំងអស់ហើយទើបសម្រេចសព្វយុត្តញ្ញាណពិតមែននោះបើយ៉ាងនោះពាក្យដែលថាព្រះបានមកខាងរបស់ព្រះតថាគតត្រូវបំបែកថ្មទង្គិចថាគ្រាមួយទ្រង់កើតព្រះអាភិតរាកមូលនិងថាគ្រាមួយទ្រង់កើតព្រះអាភិតខ្យល់គឺជាពាក្យខុសប្រសិនបើព្រះបាទរបស់ព្រះតថាគតត្រូវបំបែកថ្មទង្គិចពិតមែនគ្រាមួយទ្រង់កើតព្រះអាភិតរាកមូលពិតមែននិងគ្រាមួយទ្រង់កើតព្រះអាភិតខ្យល់ពិតមែននោះបើយ៉ាងនោះពាក្យថាព្រះតថាគតទ្រង់ដុតអកុសលបានទាំងអស់ហើយទើបទ្រង់សម្រេចព្រះសព្វយុត្តញ្ញាណដូចនេះរមែងជាពាក្យដែលខុសព្រះគុណម្ចាស់លើកលែងកម្មចេញប៉ុណ្ណោះវេទនាក៏មិនអាចមានបានឡើយវេទនាទាំងអស់នោះសុទ្ធតែមានកម្មជាមូលវេទនានោះមានទៅបានព្រោះកម្មប៉ុណ្ណោះទោះជាបញ្ហានេះក៏មានពីរចំណុចធ្លាក់ដល់ចំពោះព្រះគុណម្ចាស់ហើយសូមព្រះគុណម្ចាស់ស្រាយបញ្ហានោះផងចុះព្រះនិកសេនសូមថ្វាយប្រពរវេទនាទាំងពួងសុទ្ធតែមានកម្មជាមូលគឺកម្មគឺមិនមែនទេសូមថ្វាយប្រពរវេទនាទាំងឡាយរមែងកើតឡើងព្រោះហេតុ8យ៉ាងដែលជាហេតុឲ្យសត្វទាំងឡាយជាច្រើនបានសោយវេទនាព្រោះហេតុ8យ៉ាងអ្វីខ្លះសូមថ្វាយប្រពរវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលមានខ្យល់ជាសមុទ្ឋានវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលមានប្រមាត់ជាសមុទ្ឋានវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលមានស្លេះជាសមុទ្ឋានវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលកើតពីសន្និបាតវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលកើតពីការប្រែប្រួលនៃឧតុវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលកើតពីការគ្រប់គ្រងរាងកាយមិនបានវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលកើតពីការព្យាយាមវេទនាខ្លះរមែងកើតឡើងក្នុងលោកនេះជាវេទនាដែលកើតឡើងដោយសារជាវិបាករបស់កម្មសូមថ្វាយប្រពរមហាបពិតសត្វទាំងឡាយជាច្រើនរមែងសោយវេទនាព្រោះហេតុ8យ៉ាងទាំងនេះក្នុងហេតុ8យ៉ាងទាំងនោះបុគ្គលណាពោលដោយ